សួស្តីបងប្អូនទាំងអស់គ្នាជួបគ្នាជាមួយនឹងនាងខ្ញុំនៅថ្ងៃនេះនៅមុខម្ហូបថ្មីមួយមុខទៀតហើយបងប្អូនធ្លាប់តែឃើញរបៀបចៀនត្រីជូរអែមរសជាតិបែបខ្មែរអញ្ចឹងថ្ងៃនេះនាងខ្ញុំសូមនាំបងប្អូនទាំងអស់គ្នាទៅមើលរបៀបបំពងត្រីជូរអែមរសជាតិបែបចិនម្ដងចង់ដឹងថារបៀបធ្វើយ៉ាងណាតោះយើងទៅធ្វើទាំងអស់គ្នា ចំពោះត្រីផងដែរបងប្អូនអាចរើសប្រភេទត្រីក្រហមក៏បានត្រីបែបត្រីសមុទ្រត្រីតាកែឬក៏ត្រីឆ្ពង់ក៏បាននៅថ្ងៃនេះផងដែរនាងខ្ញុំរកបានតែត្រីផ្លានីនអញ្ចឹងហើយចំពោះត្រីនៅថ្ងៃនេះនាងខ្ញុំប្រើត្រីផ្លានីនមួយក្បាលចំនួន 8 ខាំនៅពេលមុនដែលយកទៅប្រឡាក់នឹងម្សៅនាងខ្ញុំ ជូតសម្អាតឲ្យស្ងួតបន្តិចរួចហើយធ្វើការជាសាច់ត្រីរបស់យើងចំពោះបងប្អូនដែលធ្វើញ៉ាំបងប្អូនធ្វើបែបធម្មតាក៏បាននឹងចាំបាច់ជាបែបនេះខ្ញុំបែបនេះក៏បានដែរសម្រាប់នាងខ្ញុំនៅថ្ងៃនេះនាងខ្ញុំជាបន្តេះបែបនេះ ដើម្បីនៅពេលដែលយកទៅបំពងធ្វើឲ្យត្រីមានសុភមភាពកាន់តែស្រស់ស្អាត ឃើញថាត្រីរបស់យើងបានជាស្អាតរួចរាល់ហើយវាមានរូបរាងបែបនេះបងប្អូនឥឡូវនេះយើងចាប់ផ្ដើមប្រឡាក់ត្រីរបស់យើងតែម្ដងមុនដំបូងនាងខ្ញុំប្រឡាក់ត្រីជាមួយនឹងស្រាចិនបន្តិច រួចហើយបន្ថែមជាមួយនឹងម្រេចលាបឲ្យសព្វបែបនេះ បន្ទាប់មកយើងយកដើមខ្ទឹមរបស់យើងញាត់ចូលទៅក្នុងពោះរបស់ត្រីហើយបន្ថែមជាមួយនឹងមើមខ្ញីបន្តិចបន្ទាប់ពីនោះបងប្អូនអាចផ្អាប់ទុករយៈពេល 5 នាទីសិនសឹមយកទៅប្រឡាក់ជាមួយនឹងម្សៅបំពងបន្តទៀតឥឡូវនេះនាងខ្ញុំចាប់ផ្ដើមហាន់ដើមខ្ទឹមដើម្បីទុកលម្អនៅពេលត្រីរបស់យើងឆ្អិន បងប្អូនអាចជ្រើសរើសយកខ្ទឹមខ្យល់យកមកហាន់វាងាយស្រួលនៅក្នុងការហាន់ជាងនេះហើយចំពោះដើមខ្ទឹមយើងហាន់ជាសរសៃឆ្មាឆ្មាបែបនេះមកសម្រាប់ម្ទេសក៏យើងពុះយកគ្រាប់ចេញហើយយើងហាន់ជាសរសៃឆ្មាឆ្មាដូចគ្នា យើងបន្ថែមជាមួយនឹងជីវ៉ាន់ស៊ុយបន្តិចរួចហើយយកទៅត្រាំទឹកចូលគ្នាដើម្បីលម្អនៅពេលដែលត្រីរបស់យើងឆ្អិននៅចុងក្រោយបំផុតបន្ទាប់ពីយើងផ្អាប់ត្រីទុករយៈពេល 5 នាទីរួចរាល់ហើយឥឡូវនេះយើងចាប់ផ្ដើមប្រឡាក់ត្រីជាមួយនឹងម្សៅឆានេះគឺជាម្សៅឆាដែលនាងខ្ញុំប្រើដើម្បីប្រឡាក់ត្រីរបស់យើង ចំពោះម្សៅឆាទឹកនេះផងដែរបងប្អូននាងខ្ញុំលាយស្រោចពីលើបែបនេះដើម្បីឲ្យពេលដែលយើងបំពងធ្វើឲ្យត្រីរបស់យើងស្រួយល្អហើយនៅពេលដែលយើងស្រោចនៅទឹកសបបត្រីមានរសជាតិកាន់តែឆ្ងាញ់ថែមទៀត នៅពេលដែលបំពងនេះផងដែរបងប្អូនត្រូវប្រើប្រេងឆាដាក់ចូលទៅក្នុងខ្ទះឲ្យក្តៅខ្លាំងរួចហើយសឹមធ្វើការដាក់ត្រីចូលនៅពេលដែលប្រេងរបស់យើងក្តៅហើយនាងខ្ញុំចាប់ដើមដាក់ត្រីចូលហើយដោយសារនាងខ្ញុំជាត្រីជាចំណិតបែបនេះនាងខ្ញុំអត់អាចទម្លាក់ត្រីចូលទាំងស្រុងតែម្ដងទេបងប្អូនអាចធ្វើឲ្យបាត់រូបរាង របស់ត្រីអញ្ចឹងហើយនាងខ្ញុំត្រូវដួសប្រេងស្រោចបែបនេះប៉ុន្តែបើសិនជាបងប្អូនគ្រាន់តែឆូតធម្មតាបងប្អូនអាចទម្លាក់ត្រីចូលតែម្ដងបាននាងខ្ញុំធ្វើការដួសប្រេងស្រោចពីលើបែបនេះរហូតដល់សាច់ត្រីរៀងរឹងបន្តិចទើបទម្លាក់ត្រីចូលពេលដែលទម្លាក់ត្រីចុះយើងអាចទម្លាក់ត្រីបែបថ្នមថ្នមហើយពេលដែលប្រែផងដែរយើងអាចប្រែត្រីបែបថ្នមបន្តិចដើម្បីការពារកុំឲ្យបាក់និងខូចរូបរាងរបស់ត្រី យើងអាចបំពងបែបនេះរហូតដល់ត្រីរបស់យើងឆ្អិនបានល្អសឹមលើកចេញបន្តិចសិនចង់បញ្ជាក់ប្រាប់បងប្អូនផងដែរថាត្រីរបស់យើងនៅបំពងម្ដងទៀតមុនពេលដែលយើងស្រោចទឹកសោះយើងត្រូវបំពងត្រីម្ដងទៀតដើម្បីឲ្យត្រីរបស់យើងស្រួយកាន់តែខ្លាំងនិងនៅពេលដែលស្រោចទឹកសោះទៅត្រីរបស់យើងមានរសជាតិកាន់តែឆ្ងាញ់ខ្លាំងផងដែរ
ឥឡូវនេះយើងចាប់ផ្ដើមធ្វើទឹកសោះរបស់យើងតែម្ដងនៅពេលដែលធ្វើទឹកសោះនាងខ្ញុំប្រើខ្ញីខ្ទឹមសនិងស្លឹកខ្ទឹមខ្ញីនាងខ្ញុំហាន់ជាចំណិតហើយហាន់ឲ្យម៉ត់បែបនេះខ្ទឹមសនាងខ្ញុំចិញ្ច្រាំឲ្យម៉ត់ហើយស្លឹកខ្ទឹមនាងខ្ញុំហាន់ឲ្យល្អិតល្អិតបែបនេះដើម្បីទុកធ្វើទឹកសោះរបស់យើងនៅពេលដែលហាន់គ្រឿងផ្សំរួចរាល់ហើយតោះបងប្អូនយើងចាប់ផ្ដើមធ្វើទឹកសោះតែម្ដងដំបូងនាងខ្ញុំដាក់ស្ករសចូលទៅក្នុងចានបែបនេះរួចហើយបន្ថែមជាមួយនឹងស្រាចិនទឹកស៊ីអ៊ីវអំបិលប៊ីចេងបន្តិចទឹកខ្មេះរួចហើយកូរច្របល់ចូលគ្នាឲ្យសព្វល្អបន្ទាប់ពីកូរច្របល់រួចរាល់ហើយនាងខ្ញុំបន្ថែមជាមួយទឹកស៊ុបបើសិនជាបងប្អូនអត់មានទឹកស៊ុបទេបងប្អូនអាចប្រើទឹកស្អាតក៏បានដែរប៉ុន្តែបើសិនជាអាចបងប្អូនចាំបាច់ត្រូវប្រើទឹកស៊ុបព្រោះអាចជួយបង្កើនរសជាតិឲ្យកាន់តែឆ្ងាញ់និងត្រូវជាមួយនឹងមុខម្ហូបរបស់យើងតែម្ដងបន្ទាប់មកនាងខ្ញុំប្រើម្សៅឆាបន្តិចដើម្បីនៅពេលដែលយើងធ្វើទឹកស៊ុបទឹកស៊ុបរបស់យើងរាងខាប់និងមានពណ៌ស្អាតត្រង់នេះចង់បញ្ជាក់ប្រាប់បងប្អូនបន្តិចដែរបើសិនជាបងប្អូនធ្វើញ៉ាំបងប្អូនកុំប្រើម្សៅឆាច្រើនពេកវាអាចនឹងធ្វើឲ្យខាប់ស្អិតនិងមិនសូវជាឆ្ងាញ់ឥឡូវនេះយើងចាប់ផ្ដើមដាក់ប្រេងឆាហើយដាក់ខ្ទឹមសចូលដើម្បីកូរឲ្យមានក្លិនឈ្ងុយបន្តិចបន្ទាប់ពីខ្ទឹមសរបស់យើងឡើងក្លិនឈ្ងុយបន្តិចហើយនាងខ្ញុំបន្ថែមជាមួយនឹងខ្ញីនិងស្លឹកខ្ទឹមកូរឲ្យឡើងក្លិនឈ្ងុយល្អហើយយើងចាក់ទឹកសោះរបស់យើងចូលរួចហើយយើងកូរឲ្យសព្វបន្តិចមកនៅពេលដែលទឹកសោះរបស់យើងពុះគឺវាឡើងពណ៌បែបនេះបងប្អូនមើលទៅទំនងមែនទែនគួរឲ្យចង់ញ៉ាំខ្លាំងណាស់ហើយចំពោះរសជាតិវិញក៏កាន់តែឆ្ងាញ់ផងដែរនៅពេលដែលទឹកសោះរបស់យើងធ្វើហើយរួចរាល់ហើយនាងខ្ញុំចាប់ផ្ដើមបំពងត្រីបែបនេះម្ដងទៀតបងប្អូនដើម្បីឲ្យត្រីរបស់យើងកាន់តែស្រួយនិងឆ្ងាញ់ផងដែរនៅពេលដែលយើងបំពងត្រីជាលើកទី2យើងត្រូវប្រើប្រេងឲ្យក្តៅបន្តិចដើម្បីបំពងត្រីរបស់យើងតែមួយផ្លេតតែប៉ុណ្ណោះដើម្បីឲ្យត្រីរបស់យើងកាន់តែស្រួយឥឡូវនេះឃើញថាបំពងត្រីរួចរាល់ហើយនាងខ្ញុំចាប់ផ្ដើមស្រោចទឹកសោះរបស់យើងពីលើត្រីបន្ទាប់ពីយើងស្រោចទឹកសោះសពត្រីរបស់យើងហើយយើងយកផ្លកខ្ទឹមនិងម្ទេសដែលយើងហាន់ទុកនោះយកមកលម្អពីលើបែបនេះមកបងប្អូនធ្វើឲ្យសុភ័ណភាពត្រីរបស់យើងកាន់តែស្រស់ស្អាតមែនទែនមើលហើយគួរឲ្យចង់ញ៉ាំខ្លាំងណាស់ចំពោះមុខម្ហូបមួយមុខនេះមានរសជាតិផ្អែមប្រៃបែបស្រាលស្រទន់តែរសជាតិឆ្ងាញ់ខ្លាំងតែម្ដងអញ្ចឹងហើយបងប្អូនកុំភ្លេចសាកល្បងធ្វើញ៉ាំទាំងអស់គ្នាណាអរគុណបងប្អូនទាំងអស់គ្នាសម្រាប់ការតាមដានទស្សនានៅមុខម្ហូបត្រីបំពងបែបចិនមួយមុខនេះបងប្អូនកុំភ្លេចសាកល្បងចម្អិនបើសិនជាមានរសជាតិបែបណាសូមខមមិននៅខាងក្រោមវីដេអូរបស់នាងខ្ញុំអរគុណបងប្អូនសម្រាប់ការតាមដានទស្សនាកុំភ្លេចជួយ Like និង Share វីដេអូមួយនេះផងណា